Hello សួស្តីអ្នកទាំងអស់គ្នា។ថ្ងៃនេះយើងមាន mouse មួយ brand ទៀតហើយដែលចង់យកមកណែនាំជម្រាបទាំងអស់គ្នាហើយ mouse brand ហ្នឹងគឺជា brand របស់ Attack ដែលលេខកូដរបស់វានោះគឺ X3 Max។ សម្រាប់ mouse នេះដែរគឺទាំងអស់គ្នាអាចយកទៅធ្វើការក៏បានឬលេងហ្គេមក៏បានបានដូចគ្នាទាំងពីរហ្នឹងអញ្ចឹងយើងនឹងមកដឹងពី spec របស់ mouse នេះបន្តិច។ Mouse នេះដែរគឺទម្ងន់របស់វានោះគឺត្រឹមតែ49ក្រាមតែប៉ុណ្ណោះគឺវាស្រាលងាយស្រួលក្នុងការប្រើប្រាស់ខ្លាំងមែនតើដែលមាន DPI រហូតដល់42,000 DPI 1K polling rate ហើយប្រើប្រាស់ជាមួយនឹង sensor port 3950ហើយ mouse នេះផងដែរគឺខាងពួកយើងមានពីរពណ៌នៅក្នុង stock ដូចទាំងអស់គ្នាបានឃើញក្នុងវីដេអូហ្នឹងអញ្ចឹងបើនិយាយពី connection វិញគឺ mouse មួយ model នេះប្រើប្រាស់បានរហូតដល់3 connection mode មាន Bluetooth USB wireless ហើយនៅចុងក្រោយគេនោះគឺខ្សែ Type C ហើយចំណែកថ្មរបស់ mouse នេះវិញគឺប្រើប្រាស់បានរហូតដល់200ម៉ោងគឺយូរខ្លាំងមែនទែនសម្រាប់អ្នកទាំងអស់គ្នាដែលចូលចិត្តប្រើប្រាស់យូរម៉ោងនិងជាប្រចាំថ្ងៃតែម្ដងសម្រាប់ការ design របស់ mouse មួយ model នេះដែរគឺគេ design មកបែបស្រាលងាយស្រួលក្នុងការប្រើប្រាស់ហើយថ្មវាវិញគឺកាន់បានយូរខ្លាំងមែនទែនហើយស័ក្តិសមខ្លាំងបំផុតសម្រាប់អ្នកដែលយកទៅធ្វើការឬលេងហ្គេមជាដើមរីឯនៅផ្នែកខាងក្រោយរបស់ mouse នេះវិញគឺគេ design មកដែលភ្ជាប់មកជាមួយនឹងប៊ូតុងដែលកំណត់ទៅលើ DPI និងមួយទៀតគឺកំណត់ទៅលើ connection នឹងតែម្ដងហើយក៏គេអត់អាចរំលងបានដែរជាមួយនឹងការ design ភ្ជាប់មកជាមួយនឹង USB wireless ដែលគេភ្ជាប់មកនៅផ្នែកខាងក្រោយរបស់វានេះ។អញ្ចឹងខ្ញុំបើកអ្នកនរគ្នាមើលនេះគឺជាដុំ USB wireless ដែលគេបានភ្ជាប់មកជាមួយនឹង mouse។ ក្រៅពី mouse ទាំងអស់គ្នានឹងទទួលបាននៅ accessory មួយចំនួនដូចជាខ្សែ Type C ចំនួន1 sticker ចំនួន2ប្រទេស extra skate និង grid ចំនួន1និងចុងក្រោយគេនោះគឺសៀវភៅណែនាំចំនួនមួយផងដែរហើយដែលខ្ញុំស្រឡាញ់ពី mouse មួយ model ខាងមុខនេះគឺគេ design មកបែបស្រាលធ្វើឲ្យខ្ញុំងាយស្រួលក្នុងការប្រើប្រាស់ខ្លាំងមែនតើមិនថាលេងហ្គេមឬមួយក៏ធ្វើការទេគឺវា support បានទាំងអស់ហើយចំពោះ mouse មួយ model នេះដែរក៏ខាងពួកយើងមាន warranty ជូនអ្នកទាំងអស់គ្នាផងដែរពីមួយអាទិត្យរហូតដល់មួយឆ្នាំហើយបើតម្លៃវិញត្រឹមតែ49ដុល្លារតែប៉ុណ្ណោះអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ។ Bye bye.